โอเคสุดได้ต่างคนนี้นั่งไงต่างคนนี้ประกาศจะมีปัญหาแชทปัญหาทอมพอดคือดาสตอรี่ดาสตอรี่ในขนมแชทคือวิดโหลดนี่create room ใช่เนี่ยจังคือ add story ออกมาในเธอต่างคนนี้ปีมุนคือต่างคนนี้คือ add story ตามนั่งปัญใต้อะไรนั่งคืออัด add story มาเลยมูลเหตุไอ้โอ้โน่จังเวียดเมนไอ้แบบไงFacebook หรือก็ Messenger វាតែងតែ update ហัวដងហ្មងអញ្ចឹងទាំងអស់គ្នាធ្វើតាមខ្ញុំបើសិនជាទាំងអស់គ្នាចង់ add story អញ្ចឹងវាមានកន្លែងនេះនេះទាំងអស់គ្នាកន្លែង people អញ្ចឹងទាំងអស់គ្នាចុចចូលមកផ្លឹបអញ្ចឹងទាំងអស់គ្នាមានឃើញកន្លែង add story នៅអូខេបើកាត់ជាឃើញនេះគឺកន្លែងនេះទាំងអស់គ្នាអញ្ចឹងវាដូចតាកន្លែងនេះដែរទេទាំងអស់គ្នាគ្រាន់តែវាដូរកន្លែងវាមកនៅកន្លែង people នេះវិញចឹងទាំងអស់គ្នាគ្រាន់តែចុចចូលកន្លែង people ហ្នឹងមកហើយបន្តមកនេះវាឃើញកន្លែង add story ហើយនេះយើងចុចវាមកយើងចង់ដាក់ហុកអីដាក់មកហើយដាក់ហុកអីដាក់មកហើយបន្តមកយើងចុចយក story មកហើយរួចជាស្រេចឯងអូខេអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូមួយនេះតាមដានរហូតដល់ចប់ហើយបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តនឹងឲ្យកុំភ្លេចជួយចុច subscribe បើសញ្ញាក៏ដឹងឲ្យខ្ញុំម្នាក់មួយផងអូខេបាយបាយទាំងអស់គ្នា